姐姐。TTV 不 ？TTV 不？这阿推干嘛呀 ？TTV 不干。BENLY 呢？mình nhận được bốn điều không? Hả? BENLY. Mai vẫn là cái mai vậy nè. Mai. Bả. Presentation nào đấy? Tất nhiên. Bả BENLY dream lớn chưa nhỉ? Không mà nè. បាទក្រុមយើងសួរទៅកាន់ប្រិមត្តវិទ្យាសិជនជាទីគោរពក្នុងគណៈវេលាម៉ោង 12 និង 11 នាទីយប់ឲ្យឈានចូលដល់ថ្ងៃទី13ខែធ្នូឆ្នាំ2022ខ្ញុំបាទទេពុនកំពុងអាចទៅធ្វើសេចក្តីរាយការណ៍សន្និសីទតាមបណ្ដោយផ្លូវ432ក្នុងសង្កាត់តទូទំពុងទី2ខណ្ឌចំការមុនរាជធានីភ្នំពេញយកទទួលបានករណីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តស៊េរីទំនើបម៉ាក់ BENLY តម្លៃឲ្យជាងកន្លះលានដុល្លារនោះគឺបានប៉ះគ្នាជាមួយនឹងរថយន្តអាសេរីទំនើបមួយគ្រឿងទៀតនៅចំណុចទីតាំងកន្លែងកើតហេតុខាងលើនេះគឺកំពុងតែបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងហើយដូចប្រិមបានឃើញនេះគឺជារថយន្តអាសេរីទំនើបបាទBENLY ប្រិមទីតាំងជិះជនយើងហើយសូមធ្វើការបង្ហាញនៅស្លាកលេខទៅជូនបងប្អូនបន្តិចប្រិមបាទយកមកបាទប្រិមទីតាំងជិះជនយើងបាទប្រិមទីតាំងជិះជនយើងនេះស្លាកលេខបាទកម្ពុជាTT Vivo ប្រិមទីតាំងជិះជនយើងបាទបង្ហាញបាញ់បាទឥឡូវនេះគឺយើងឃើញថាកំពុងតែបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងដូចប្រិមបានឃើញរថយន្តខាងលើនេះគឺថ្មីស្រឡាងតែម្ដងប្រិមិត្តបាទតែបានប៉ះគ្នានៅចំណុចនឹងផ្លូវបំបីជា4នៅខាងលើនេះហើយនេះគឺជារថយន្តស៊េរីទំនើបមួយគ្រឿងទៀតគឺជាប្រភេទរថយន្តបាទនេះហ្វតរ៉ិនជឺប្រិមិត្តទស្សនជនយើងបាទគឺរងការខូចខាតផ្នែកខាងឆ្វេងនៃរថយន្តប្រិមិត្តទស្សនជនបាទដែលប្រិមបានឃើញហើយនឹងកង់ក្រោយទៅបានដាច់កលែប្រិមទស្សនជនយើងបាទដែលមិនអាចបន្តដំណើរទៅមុខទៀតបានទេហើយដូចប្រិមបានឃើញនៅចំណុចទីតាំងកលែគាត់ថែតែខាងលើនេះហើយស្លាកលេខរថយន្តខាងលើនេះគឺតែបានបិទហើយបាទប្រិមទស្សនជនយើងតែម្ចាស់រថយន្តគឺគាត់បានយកបាទស្ទីគ័រដើម្បីបិទពីលើដែលមិនអោយយើងធ្វើការផ្សាយបង្ហាញនៅស្លាកលេខទេប៉ុន្តែយើងមានស្លាកលេខរបស់គាត់នៅចំណុចកលែវាចក់ប្រិមទស្សនជនយើងបាទអញ្ចឹងគឺកម្ពុជាTT Vivo ប្រិមត្តទិញជនយើងបាទនេះបាទហើយនេះប្រិមត្តទិញជនយើងគឺរងការខូចខាតផ្នែកខាងមុខនៃរថយន្តគឺថាយ៉ាងដំណំតែម្ដងហើយដូចប្រិមបានឃើញបាទនេះគឺជាប្រភេទរថយន្តបាទលំដាប់អ្នកមាននៅក្នុងប្រទេសកម្ពុជារបស់យើងជិះប្រិមត្តបាទហើយសំណាងល្អជួយពាក់ព័ន្ធនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺមិនដាល់ឲ្យមានមនុស្សរងរបួសនោះទេហើយសូមបញ្ជាក់ជូនបងប្អូនយើងហេតុការណ៍កន្លងសន្និតាមិនដោយផ្លូវ432ក្នុងសង្កាត់ទូទំពុងទី2ខណ្ឌចំការមនរាជធានីភ្នំពេញនៅរថយន្តអាសេរីទំនើបពីរគ្រឿងបាទមួយនឹងគឺ Ford Ranger និងមួយនឹងគឺ Mac BENLY ព្រមទៅទៅជនយើងបាទ BENLY បាទដូចព្រមបានឃើញបាទឥឡូវនេះគឺភ្លាមកំពុងសមត្ថកិច្ចក៏បានចុះមកដល់ចំណុចនឹងទីតាំងកន្លែងកើតហេតុខាងលើនេះផងដែរព្រមទៅជនយើងបាទហើយដោយព្រមបានឃើញនៅទឹកទឹកភាពរួមចាស់ស្ដាយគឺកំពុងតែបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងនៅនឹងចំណុចនឹងទីតាំងកន្លែងកើតហេតុខាងលើនេះហើយសូមឲ្យបងប្អូនយើងអាចធ្វើការជួយសៀអាចាយចំណែកមួយផងដែរបាទបាទចឹងសូមតែបញ្ជាក់ជូនបងប្អូនយើងគឺរថយន្ត BENLY បើយោងតាមប្រភពព័ត៌មានទីកន្លែងកើតហេតុដែលខ្ញុំទទួលបានគឺបើកបរតាមបណ្ដោយផ្លូវ432បាទហើយក្នុងទិសដៅពីលិចមកកើតចំណែករថយន្ត Forester បើកបរតាមបណ្ដោយផ្លូវ155ក្នុងទិសដៅពីត្បូងមកជើងមកឈ្មោះម្ដងជាមួយទីតាំងកន្លែងកើតហើយខាងលើនេះគឺបានតែប៉ះអាគ្នានៅចំណុចផ្លូវបំបែកហើយជា4ខាងលើនេះតតែម្ដងព្រមទស្សនជនយើងហើយឥឡូវនេះក៏យើងឃើញថាម្ចាស់រថយន្តនៅភាគីទាំងសងខាងកំពុងតែធ្វើការចរចានិងធ្វើការសម្រុបសម្រួលគ្នាយើងអត់តន់ដឹងថាតើខាងណាខុសខាងណាត្រូវទេហើយឥឡូវនេះគឺកំពុងតែសមត្ថកិច្ចមូលដ្ឋាននៅកំពុងតែធ្វើការជួយចរចាសម្រុបសម្រួលភាគីទាំងសងខាងបើមិនជាអាចធ្វើការចរចាមិនត្រូវទេគឺមានតែហៅជំនាញបាទហើយដើម្បីធ្វើការចុះមកវាស់វែងព្រមទស្សនជនយើងបាទហើយដូចព្រមបានឃើញបាទគឺពិតជាបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងនៅនឹងចំណុចនឹងទីតាំងកន្លែងកើតហេតុបាទនេះគឺរថយន្តខាងលើនេះខ្ញុំសូមធ្វើការបង្ហាញស្លាកលេខចង្កូតស្ដាំវាប្រិមត្តទស្សនជនយើងបាទតែពាក់ស្លាកលេខបាទចង្កូតស្ដាំ PP 31 3គត់ប្រិមត្តទស្សនជនយើងគឺជាប្រភេទរថយន្ត Ford Ranger ប្រិមត្តទស្សនជនហើយសំណាងល្អដែលមិនមានអ្នករងរបួសទេហើយដោយសារតែផ្លូវខាងលើនេះគឺផ្លូវបាយជា4ហើយសូមបងប្អូនយើងបើកបរប្រយ័ត្នបាទបាទដោយ BENLY មកពីលេខនេះមកពីនឹងបាលីមកពីលិចនេះមកពីត្បូងបាទដូចព្រមបានឃើញគឺពិតជាបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងនៅនឹងចំណុចទីតាំងកន្លែងកើតហេតុខាងលើនេះព្រមទៅទស្សនជនយើងហើយឥឡូវនេះយើងពិបាកនឹងធ្វើការសាកសួរបាទព័ត៌មាននៅប្រភពព័ត៌មានពីម្ចាស់រថយន្តភាគីទាំងសងខាងដោយសារតែគាត់កំពុងតែធ្វើការចរចានិងធ្វើការសម្រុបឲ្យសម្រួលគ្នាព្រមទៅទស្សនជនយើងបាទបាទយើងមានពិតជាបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងព្រមទៅទស្សនជនបាទ
បាទបាទព្រមទៅតែជនបាទឥឡូវនេះគឺយើងអត់ដឹងថាតើធ្វើការអត់ដឹងស្អីតែគ្នាយ៉ាងម៉េចទេបាទបាទនេះគឺជាប្រភេទរថយន្ត BENLY ព្រមទៅតែជនឥឡូវនេះគឺយើងកំពុងឃើញថាគាត់កំពុងតែធ្វើការចរចាតែសម្រាប់សម្រួលអត់គ្នាហើយនៅទីតាំងកន្លែងគាត់ហើយតែខាងលើនេះព្រមទៅតែជនយើងបាទហើយបងប្អូនយើងឃើញទេហើយយើងមានប្រតិបកម្មមានការផ្ញើបោយ៉ាងខ្លាំងតែម្ដងជួយពាក់ព័ន្ធនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តស្រីទំនើប BENLY និងរថយន្ត Forester បាទជាកូតស្ដាំបាទគឺបើកបោនៅក្នុងស្ថានភាពល្បឿនមួយគួរសមក៏មិនដល់ដល់ផ្លូវបំបីជា4ខាងលើនេះបាទគឺត្រូវបានប៉ះគ្នាតែម្ដងកំពុងមានការផ្ញើបោយ៉ាងខ្លាំងសលំដាប់ឡានហ្នឹងបាទ BENLY ម្លាយជាងកន្លះលានហ្នឹងបាទហ្នឹងទងសេរីហ្នឹងលពុះហ្នឹងឯងបាទនេះព្រមបានឃើញនៅមានទីតាំងកន្លែងគាត់ហើយឥឡូវយើងអត់តន់ទៅថាតើការចរចានិងការសម្រួលសម្រួលគ្នាហើយយើងអត់តន់ទៅថាតើខាងណាខុសខាងណាត្រូវទេព្រមទៅទស្សនជនយើងអត់តន់ទៅថាខាងណាខុសខាងណាត្រូវទេព្រមទៅទស្សនជនយើងបាទតែព្រមបានឃើញនៅទស្សនភាពជាក់ស្ដែងគឺយើងឃើញថាពិតជាអបងកមានការញាប់អស់យ៉ាងខ្លាំងបាទគឺសត្វមនុស្សបានណែនណាន់តាន់តាប់កំពុងមានការចោមរោមមើលហ៎បាទឥឡូវយើងរងចាំកម្លាំងសមត្ថកិច្ចជំនាញលោកបាទធ្វើការបោះវែងសិនទើបដឹងថាខាងណាខុសខាងណាត្រូវដោយសារតែផ្លូវខាងលើនេះគឺមិនមានការដាក់នៅឲ្យ stop នោះទេបាទអត់ទេយើងអត់ដឹងថាតើអត្តភាពផ្លូវណាជាងឬក៏យ៉ាងម៉េចនោះយើងអត់តាន់ដឹងទេប្រិមត្តទស្សនជនយើងបាទឥឡូវនេះគឺកំពុងតែធ្វើការចរចាសម្រួលសម្រួលគ្នាឯងដែលមានកម្លាំងសមត្ថកិច្ចមូលដ្ឋានលោកកំពុងតែធ្វើការជួយហើយសម្រួលសម្រួលភាគីទាំងសងខាងហើយដើម្បីឲ្យត្រូវរើគ្នាដើម្បីឲ្យបញ្ចប់រឿងបាទប្រិមិត្តបើប្រិមបានឃើញនៅទស្សនភាពរួមជាក់ស្ដែងគឺប្រតិបកម្មមានការញាប់អល់ហ៎បាទព្រមទៅតានិជនយើងឥឡូវនេះយើងអត់តន់ថាតើការដោះស្រាយយ៉ាងម៉េចយ៉ាងម៉ាទេយើងរងចាំបន្តិចសិនបាទហើយយើងសូមបញ្ជាក់ជូនបងប្អូនយើងគឺរថយន្ត BENLY បើកបងក្នុងទូដៅពីផលិតកើតរថយន្ត Forester បើកបងក្នុងទូដៅពីត្បូងមកជើងអាចឈ្មោះមកដល់នឹងចំណុចនឹងផ្លូវបំបីជា4បាទផ្លូវ132កាយនឹងផ្លូវ155ក៏បានតែប៉ះគ្នានៅចំណុចទីតាំងកន្លែងខាងលើនេះតែមិនដាល់ឲ្យរថយន្ត Forester នេះគឺត្រូវបានបាក់ទៀតបាទទៅអាគៀនមកខាងបាទដំដាលឲ្យដាច់កលេផ្នែកខាងក្រោយហ្នឹងគឺមិនអាចបន្តដំណើរទៅមុខទៀតបានទេហើយរយន BENLY នេះគឺរងការខូចខាតផ្នែកខាងមុខព្រមទៅជាជនយើងបាននេះគឺរងការខូចខាតផ្នែកខាងមុខនៃរថយន្តគឺថាយ៉ាងដំណំតែម្ដងដូចព្រមបានឃើញនៅទស្សនវិជ្ជាជាក់ស្ដែងព្រមទៅជាជនបាទបាទនេះគឺជាប្រភេទរថយន្ត BENLY សេរីទំនើបតែម្ដងប្រិមិត្តបាទឥឡូវនេះគឺយើងមានថាភាគីទាំងសងខាងលោកកំពុងតែធ្វើការសម្រួលសម្រួលគ្នាបាទអាឃើញក៏ដើរមកកាត់មុខចឹងលើកចេញពីនោះក៏មកជាប់ទេនេះបាទឥឡូវប្រិមិត្តទូទាំងជនយើងឥឡូវយើងខ្ញុំសូមឲ្យធ្វើការបិទបញ្ចប់នៅការផ្សាយត្រឹមនេះយើងប្រកួតទូទាំងទីនេះជួនកម្លាំងសមត្ថកិច្ចដើម្បីធ្វើការជួយសម្រួលសម្រួលភាគីទាំងសងខាងដើម្បីបញ្ចប់រឿងអាចទៅជួបប្រិមិត្តទូទាំងជនយើងហើយព័ត៌មានលម្អិតយើងធ្វើការបញ្ជាក់ជូនបងប្អូនយើងនៅពេលក្រោយទៀតដើម្បីបងប្អូនយើងកាន់តែជាច្បាស់ថាតើខាងណាខុសខាងណាត្រូវនោះសូមឲ្យបងប្អូនយើងបើកបងបង្កើនស្មារតីប្រុងប្រយ័ត្នទាំងអស់គ្នាជីវិតរបស់កើតមានករណីគ្រោះថ្នាក់ចរាចរណ៍ខ្ញុំបាទទេប៉ុនធ្វើស្គ្រីនការសូមអរគុណសូមគោរពលា